ស្ត្រីកញ្ញាទីមេត្រីសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានថ្លែងបញ្ជាក់ច្បាស់ថាគម្រោងប្រេកជីកហ្វូណនដេជោមិនធ្វើឲ្យបាត់បង់ទឹកដីនិងអធិបតេយ្យភាពរបស់ខ្មែរយើងនោះឡើយតែផ្ទុយទៅវិញគម្រោងនេះបានផ្ដល់នូវផលប្រយោជន៍មហាសាលដល់កម្ពុជាថ្លែងក្នុងព្រឹត្តិការណ៍ប្រវត្តិសាស្ត្ររបស់កម្ពុជាពិធីបាការដ្ឋានសង្សង់ប្រេកជីកហ្វូណនដេជោ5/5/2024សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងបញ្ជាក់ច្បាស់ថាគម្រោងប្រេកជីកហ្វូណនដេជោមិនធ្វើឲ្យបាត់បង់ទឹកដីរបស់ខ្មែរយើងទេតែផ្ទុយទៅវិញគម្រោងនេះបានផ្ដល់នូវផលប្រយោជន៍មហាសាលដល់កម្ពុជាការបញ្ជាក់យ៉ាងដូច្នេះរបស់សម្ដេចធិបតីធ្វើឡើងដើម្បីជំរះការមន្ទិលសង្ស័យរបស់បងប្អូនមួយចំនួនដែលបារម្ភថាការធ្វើប្រជិកនេះអាចនឹងធ្វើឲ្យបាត់បង់ទឹកដីឬអធិបតេយ្យភាពរបស់កម្ពុជាសម្ដេចនាយករដ្ឋមន្ត្រីបានពន្យល់ពីមូលហេតុដែលរាជរដ្ឋាភិបាលមានការបដិញ្ញាចិត្តខ្ពស់ក្នុងការអនុវត្តគម្រោងប្រជិកនេះឲ្យទាល់តែបានព្រោះសមិទ្ធផលនេះមិនត្រឹមតែជាសមិទ្ធផលសម្រាប់ជាតិនិងសេដ្ឋកិច្ចយើងទេប៉ុន្តែក៏ជួយជាធាតុផ្សំដើម្បីរក្សានូវការទុកចិត្តគ្នានិងសាមគ្គីភាពរវាងប្រជាជាតិខ្មែរផងដែរសម្ដេចធិបតីបានបញ្ជាក់យ៉ាងដូច្នេះថាកន្លងទៅគឺមានការលើកឡើងខ្ញុំមើលការស្រង់ពីកង្វល់អ្នកខ្លះថាក្រោយប្រេកជីកនេះធ្វើឲ្យគឺមកកណាត់ទៅខាងត្បូងខាងកើតនឹងគឺគេយកហើយតិចម្ដងតិចម្ដង20 30ឆ្នាំទៀតគឺគេយកបាត់ហើយនេះចំណាប់បងប្អូនដែរកំពុងតែព្រួយបារម្ភអំពីការបាត់បង់ទឹកដីគិតថាយើងធ្វើនេះគេសบายចិត្តព្រោះតិចទៀតយើងបាត់បងប្អូនខ្លះព្រួយបារម្ភអំពីអធិបតេយ្យថាប្រេជីកនៅលើដីខ្មែរយើងមែនប៉ុន្តែប្រទេសផ្សេងគ្រប់គ្រងពួកយើងទៅខ្ជិលលេងគេមកធ្វើក្រុមហ៊ុនគេធ្វើអញ្ចឹងគេគ្រប់គ្រងយើងបាត់អធិបតេយ្យភាពលើការប្រើប្រាស់គេចង់ធ្វើអីក៏បានខ្មែរយើងប្រើមិនបានទេអានេះដែលខ្ញុំមើលឃើញនៅកង្វល់ចឹងហើយបានមានការស្នើសុំថាកុំធ្វើអីប្រេជីនេះសម្រាប់ខ្ញុំដោយសារកង្វល់នេះហើយដែលចាំបាច់យើងត្រូវឆ្លើយតបពន្យល់បង្ហាញឲ្យច្បាស់ដើម្បីដោះស្រាយឆ្លើយតបទៅនឹងកង្វល់និងភាពមន្ទិលសង្ស័យដែលយើងដាច់ខាតត្រូវតែធ្វើប្រេជីនេះឲ្យបានទោះក្នុងតម្លៃណាក៏ដោយហេតុអីបើយើងមិនធ្វើយើងមិនត្រឹមតែបាត់បង់នៅអធិបតេយ្យភាពការពង្រឹងអធិបតេយ្យភាពការពង្រឹងសក្តានុពលសេដ្ឋកិច្ចការពង្រឹងទាញយកឱកាសដើម្បីពង្រឹងជាតិរបស់យើងសេដ្ឋកិច្ចទឹកបបនោះទេប៉ុន្តែបើសិនជាយើងមិនធ្វើយើងអាចដោះស្រាយនៅកង្វល់របស់បងប្អូនមួយចំនួនតូចពីរឿងបាត់បង់ទឹកដីពីរឿងបាត់បង់អធិបតេយ្យភាពហើយរឿងបាត់បង់អធិបតេយ្យភាពនេះខ្ញុំសូមបញ្ជាក់បាត់បង់ទឹកដីមិនទៅរួចទេព្រោះនៅតែជាដែនរបស់យើងយើងបោះបង្គោលរួចហើយប្រជាពលរដ្ឋយើងរស់នៅរាប់លានអ្នកទៅហើយហើយគ្មានគម្រោងទៅឲ្យកាត់ទៅឲ្យពីណាគេទេហើយគ្មានពីណាបលិបយកខេតនៅខាងកើតឬខាងត្បូងនៃព្រែកនេះទេចំពោះអធិបតេយ្យភាពឯកឧត្តមសុនចន្ទុលបានបញ្ជាក់ឲ្យគម្រោងនេះ
គឺជាគម្រោង BOT មិនមែនជាគម្រោងកម្ចីរបស់រដ្ឋាភិបាលទៅខ្ចីជាពាក់ប្រទេសណាដើម្បីយកមកធ្វើទេជាគម្រោង BOT បានន័យថាក្រុមហ៊ុនឯកជនទេដែលទៅខ្ចីថវិកាយកមកវិនិយោគឃើញទេហើយនៅក្នុងក្រុមហ៊ុនវិនិយោគឯកជននេះទៀតពីដើមឡើយពិតណាស់គឺក្រុមហ៊ុនបរទេស 100% ប៉ុន្តែមកដល់ពេលនេះគឺខ្មែរក្រុមហ៊ុនក្នុងស្រុកគឺជាគេថាមានភាគហ៊ុនធំបានន័យថាគម្រោងនេះយើងអាចរាប់បានជាគម្រោងដែលវិនិយោគដោយកូនខ្មែរដែលមានការចូលរួមពីក្រុមហ៊ុនបរទេសក្នុងមួយផ្នែកតែប៉ុណ្ណោះបាទប្រែកជីកនេះមាន2កណាត់3កណាត់មួយកណាត់2ទន្លេមេគង្គក្រោមប្រែកតកែវនៅកន្លែងចំណុចហ្នឹងទៅដល់ភ្ជាប់ជាមួយទន្លេបាសាក់នៅត្រើយស្លាចាប់ស្អាង20គីឡូជាង21គីឡូនៅក្នុងដំណាក់កាលនេះកន្លែងនេះគឺយើងមានក្រុមហ៊ុនខ្មែរ 100% ជាអ្នកអនុវត្តនៅទីនេះហើយក្នុងក្រុមហ៊ុនខ្មែរ 100% នេះគឺមានសហគ្រាសសាធារណៈបរតមានកំពង់ផែស្វាយ័តប្រសិទ្ធអនុកំពង់ផែស្វាយ័តភ្នំពេញ 51% ក្រៅពីនោះមានក្រុមហ៊ុន OCIC 49% ទេអញ្ចឹងគឺក្រុមហ៊ុនខ្មែរហើយក្រុមហ៊ុនរដ្ឋយើងជាអ្នកកាន់ភាគធំនៅទីនេះបាទអញ្ចឹងมันមានបរទេសនៅទីនេះទេมันអាចបាត់អធិបតេយ្យភាពទីមកកណាត់ពីប្រែកទៅហិងនៅកោះធំចាក់ទៅដល់កែប130គីឡូយើងមានក្រុមហ៊ុនការចូលរួមរបស់ក្រុមហ៊ុន CRBC របស់ជិតដែលពីមុនគាត់ 100% ឥឡូវគាត់ថយមកត្រឹមតែ 49% ទេគឺឲ្យក្រុមហ៊ុនខ្មែរឡើង 51% អញ្ចឹងកុំខ្លាចថាក្រុមហ៊ុនបរទេសគ្រប់គ្រងប្រើប្រាស់គឺក្រុមហ៊ុនខ្មែរសុទ្ធសាធគ្រប់គ្រងទាំងពីរកំណាត់នេះថាវិការខ្វែហើយក្រុមនោះក្រុមហ៊ុនរដ្ឋសហគ្រាសរដ្ឋរបស់យើងជាអ្នកគ្រប់គ្រងគេថាភាគតនិចធំតែទោះជាយ៉ាងណាក៏ដោយ BOT មិនមែនបានន័យថាបាត់អធិបតេយ្យភាពទេគេធ្វើផ្លូវគេមានសិទ្ធិយកតែលុយទេតែច្បាប់យើងស្អីយើងទាំងអស់គ្មានសិទ្ធិទៅឲ្យកាត់ឲ្យពីណាទេក្រុមហ៊ុនវិនិយោគក្រៅប្រទេសមកពីប្រទេសណាក៏ដោយក្រុមហ៊ុនអាមេរិកមកវិនិយោគធ្វើហោងចាក់មកកន្លែងក៏មិនបាត់បង់អធិបតេយ្យភាពដែរគេដាក់ទុនធ្វើនៅនោះប៉ុន្តែក្រុមច្បាប់យើងធ្វើផ្លូវក៏ដោយស្អីក៏ដោយ BOT បានន័យថាមិនមែនទិញកន្លែងទាំងដាច់យកសិទ្ធិអធិបតេយ្យភាពទេអធិបតេយ្យភាពមានតែផ្អែកទៅលើមានតែស្ថានឯកអគ្គរដ្ឋទូតរដ្ឋទូតទេស្ទីសញ្ញាវាដែលយើងធ្វើប៉ុន្តែសម្រាប់កម្ពុជារដ្ឋធម្មនុញ្ញយើងគ្មានឲ្យកន្លែងណាដីណាបាត់អធិបតេយ្យភាពកម្ពុជានោះទេអញ្ចឹងក្រុមហ៊ុនវិនិយោគទាំងអស់បងប្អូនកំប្រួយបងប្អូនដែលប្រួយបារម្ភថាគម្រោងនេះហើយយើងនឹងបាត់អធិបតេយ្យភាពនៃការប្រើប្រាស់សូមច្បាស់ឡើងវិញគម្រោងនេះមិនបាត់ទេតែផ្ទុយទៅវិញគម្រោងនេះគឺបើយើងនិយាយគឺថាគម្រោងរបស់ខ្មែរអ្នកធ្វើឲ្យមានការចូលរួមមួយភាគពីក្រុមហ៊ុនបរទេសនេះគឺយើងសូមបញ្ជាក់បែបនេះចាំកំប្រួយពីរឿងបាត់អធិបតេយ្យភាពថាធ្វើឲ្យគេមិនឲ្យប្រើគេប្រើសម្រាប់យោធាប្រើសម្រាប់អីនោះកំប្រួយបរិបអស់សោះយើងធ្លាប់បញ្ជាក់ហើយ
សម្ដេចថាបដីបន្ថែមទៀតថាគម្រោងប្រជិកហ្វូណនដេជោមិនអាចបាត់បង់ទឹកដីនោះទេព្រោះប្រជិកនេះស្ថិតនៅក្នុងដែនអធិបតេយ្យភាពរបស់កម្ពុជាដែលបានបោះបង្គោលព្រំដែនរួចហើយដែលមានប្រជាពលរដ្ឋរស់នៅរាប់លាននាក់ជាមួយគ្នានេះការអនុវត្តគម្រោងប្រជិកនេះធ្វើឡើងក្រោមរូបភាពសាងសង់ប្រតិបត្តិការផ្ទេរឬ BOT មិនមែនជាគម្រោងដែលរាជរដ្ឋាភិបាលប្រើប្រាស់ប្រាក់កម្ចីពីបរទេសនោះឡើយតែជាការវិនិយោគដោយក្រុមហ៊ុនឯកជនសម្ដេចបន្ថែមទៀតថាប្រជិកនន្ទិជោមិនមែនជាការវិនិយោគរបស់ក្រុមហ៊ុនបរទេស 100% នោះឡើយគឺក្រុមហ៊ុនក្នុងស្រុករបស់កម្ពុជាកាន់កាប់ភាគហ៊ុនធំរហូតដល់ 51% សម្ដេចសង្កត់ធ្ងន់ថាទោះជាយ៉ាងណាក៏ដោយ BOT មិនមែនបានន័យថាបាត់អធិបតេយ្យភាពទេគឺក្រុមហ៊ុនធ្វើមានសិទ្ធិរកលុយប៉ុន្តែក្រុមច្បាប់របស់យើងទាំងអស់គ្មានសិទ្ធិកាត់ឲ្យនរណាទេសូមបងប្អូនកុំព្រួយបារម្ភគម្រោងនេះមិនបាត់បង់អធិបតេយ្យជាតិនោះឡើយសូមជម្រាបថាគម្រោងប្រជិកហ្វូណនដេជោត្រូវតបភ្ជាប់ពីទុនទៅសមុទ្រមានប្រវែងសរុប180គីឡូម៉ែត្រចាប់ផ្ដើមពីព្រែកតាកែវនៃទន្លេមេគង្គឆ្លងកាត់តាមព្រែកពោនៃទន្លេបាសាក់រួចចូលតាមព្រែកតាហ៊ីងនៃទន្លេបាសាក់និងបន្តរហូតដល់សមុទ្រខេត្តកែបដោយឆ្លងកាត់ភូមិសាស្ត្រខេត្តចំនួន4រួមមានខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតនិងខេត្តកែបគម្រោងនេះនឹងប្រើប្រាស់រយៈពេលសាងសង់ប្រមាណ48ខែនិងគ្រោងបញ្ចប់នៅក្នុងអំឡុងឆ្នាំ2028ខាងមុខប្រើប្រាស់ទុនវិនិយោគសរុបប្រមាណ 1.7 ពាន់ដុល្លារដោយត្រូវបានបែងចែកចេញជា2កំណាត់កំណាត់ទី1ដែលមានចម្ងាយ21គីឡូម៉ែត្រពីព្រែកតាកែវនៃទន្លេមេគង្គទៅព្រែកពោនៃទន្លេបាសាក់និងត្រូវវិនិយោគ 100% ដោយសហគ្រាសសាធារណៈនិងក្រុមហ៊ុនក្នុងស្រុករីឯកំណាត់ទី2ដែលមានចម្ងាយ159គីឡូម៉ែត្រពីទន្លេបាសាក់ខេត្តកណ្ដាលរហូតដល់សមុទ្រខេត្តកែបនិងត្រូវវិនិយោគរួមគ្នារវាងសហគ្រាសសាធារណៈក្រុមហ៊ុនក្នុងស្រុកនិងក្រុមហ៊ុនសាជីវកម្មស្ពាននិងថ្នល់ចិនហើយកថា COBC ការវិនិយោគនេះនឹងត្រូវអនុវត្តក្រោមរូបភាពសាងសង់ប្រតិបត្តិការផ្ទេរឬ BOT ចំណេញផ្ទួនផ្ទួនទិញផ្ទះបានមាសសុទ្ធរហូតដល់12តម្លឹងពីបូរីមេគង្គឡែនឥឡូវនេះ